ទៀនអាយដុលរដូវកាលទី3វគ្គ Live Show សប្តាហ៍ទី1តាមពិតខ្ញុំមានបំណងចូលរួមប្រកួតក្នុងកម្មវិធី Cambodian Idol តាំងពីដើមកាលមុនមកម្ល៉េះអូផ្ដាំប្រពន្ធស្រីក្នុងរយៈការកន្លងមកនេះខ្ញុំបានជួបឧបសគ្គជាច្រើនប៉ុន្តែខ្ញុំបានជំនះនៅឧបសគ្គទាំងនេះដោយដោះស្រាយទៅតាមលទ្ធភាពដែលខ្ញុំមានចូលអាទិ3នេះយករ៉ប្រាំងវិញតដែរណាដោយឡែកខ្ញុំបានក៏សប្បាយរីករាយខ្លាំងមែនទែនដោយសារតែខ្ញុំបានគឺឈានចូលមកក្នុងវគ្គ Live Show ហើយខ្ញុំក៏មិនស្មានថាខ្ញុំអាចឈានចូលដល់វគ្គនេះដែរហើយខ្ញុំក៏បានត្រៀមខ្លួនជាស្រេចក្នុងការប្រកួតប្រជែងនៅក្នុងឆាកដ៏អស្ចារ្យមួយនេះវាទៅប្រើបច្ចេកទេសមួយដើម្បីឲ្យវារុញអាសម្លេងនោះឲ្យទៅដល់បទចម្រៀងដែលខ្ញុំត្រូវបញ្ចេញនៅក្នុងវាលៃសូនទីនេះគឺខ្ញុំគិតថាខ្ញុំអាចមានសមត្ថភាពក្នុងការបង្ហាញព្រោះថាបទចម្រៀងបទនេះគឺមានពលុកលាក់តឹងក៏ប៉ុន្តែខ្ញុំគិតថាសមត្ថភាពខ្ញុំអាចធ្វើបានហើយនៅក្នុងពេលបន្តិចទៀតនេះខ្ញុំបាននឹងបញ្ញាចិត្តថាខ្ញុំបាននឹងខំប្រឹងប្រែងបញ្ចេញអស់សមត្ថភាពនៅក្នុងបទចម្រៀងមួយបទនេះCambodian Idol រដូវកាលទី3វគ្គ Live Show សប្តាហ៍ទី1ចង់ឃើញលែងចង់ជឿចាំលែងចង់លែងចង់វិញគ្រប់យ៉ាងបងឃើញតែអូនម្នាក់ដែលកំពុងតែឈរនៅពីមុខមងដ៏សែនទន់លន់មិនខ្វល់អ្នកណាស្រឡាញ់អូនដឹងត្រឹមថាបងស្រឡាញ់អូនតែម្នាក់ទួអូនមិនពេញចិត្តទួត្រូវធ្វើពេញខ្លាំងបងជំនះឲ្យអូនដឹងបងស្រឡាញ់ឈុំទុនខ្លួនកុំញញឹមពេកអូនកាយវិការមិនស្ងួនឲ្យបងស្លាប់ញើភ្នែកដ៏ស្រទន់តែឲ្យបងចង់ចាញ់ចង់ចង់យកបេះដូងបងទៅណាបាត់ហើយអញអូនមកលែងខ្វល់ពីនាងជិនខ្លួននឹងត្រឹមចង់បានអូនមកគៀងកាយទុំបានគំទុំជិនក៏ដោយតែឲ្យស្លាប់ដើម្បីរូបអូនប្រាំតាភ្លៀងថ្លៃព្រោះតែស្រឡាញ់មកលែងគិតព្រោះតែស្រឡាញ់មកលែងខ្វល់សំខាន់អូនយកចិត្តណាស្រីទោះបស្គាល់អូនយឺតពេលអូនទើបស្គាល់បងមិនគិតមើលក្បាលសំខាន់យល់អារម្មណ៍បងជួយញញឹមកុំទន់ខ្លួនពេកអូនកាយវិការមិនស្ងួនឲ្យបងស្លាប់កែវភ្នែកដ៏ស្រទន់តែឲ្យបងចង់ចាញ់ចាំចង់យកបេះដូងបងទៅណាបាត់ហើយ
ស្រឡាញ់អូនមកលេចខ្វល់ពីនាងចិនខ្លួនដឹងត្រឹមចង់បានអូនមកគិនកាយមិនទាន់បានគប់ចិនក៏ដោយតែឲ្យស្លាប់ដើម្បីរូបអូនព្រមតាមព្រៀងថ្លៃព្រោះតែស្រឡាញ់បងលេងគិនព្រោះតែស្រឡាញ់បងលេងខ្វល់សំខាន់យល់ពីចិនណាស្រីទូបងស្គាល់អូនយឺតពេលអូនទៅស្គាល់បងបងមិនគិនមិនខ្វល់សំខាន់យល់អារម្មណ៍បងបូឌៀនអាយដលរដូវកាលទី3វគ្គ Live Show សប្តាហ៍ទី1